ការសម្រេចចិត្តរបស់ថៃនៅក្នុងការឈ្លានពានកម្ពុជាប្រឆាំងទៅនឹងអន្តរជាតិប្រឆាំងទៅនឹងសហរដ្ឋអាមេរិកហើយគឺជាការប្រកាសសង្គ្រាមដោយបើកចំហគេអាចយល់ថាថៃមានគោលដៅពីរធំគោលដៅទី1នោះគឺដណ្ដើមយកទីតាំងឬក៏ទឹកដីរបស់ប្រទេសកម្ពុជានៅក្នុងដំណើរការនៃការដណ្ដើមយកទឹកដីនេះថៃបានសិក្សាយ៉ាងលម្អិតទាំងការខាត់បងហើយនឹងផលប្រយោជន៍ដែលថៃអាចនឹងទទួលបានដែលមានដូចតទៅទី1ការខាត់បងរបស់ថៃប្រឈមមុខទៅនឹងការលះបង់អាយុជីវិតទាហានរាប់ពាន់នាក់ថៃខូចកេរ្តិ៍ឈ្មោះនៅលើឆាកអន្តរជាតិក៏ប៉ុន្តែរំពឹងថានឹងគ្មានទណ្ឌកម្មធ្ងន់ធ្ងរឬក៏ទណ្ឌកម្មធំដុំប្រឆាំងទៅនឹងប្រទេសថៃទី3ប៉ះពាល់ដល់វិស័យសេដ្ឋកិច្ចក្នុងរយៈពេលខ្លីហើយនឹងរយៈពេលមធ្យមការប៉ះពាល់សេដ្ឋកិច្ចដោយសារតែការធ្លាក់ចុះនៅការផលិតធ្លាក់ចុះនៅការនាំចេញហើយនឹងការធ្លាក់ចុះនៅការវិនិយោគរួមជាមួយនឹងការធ្លាក់ចុះនៅវិស័យទេសចរណ៍ក៏ប៉ុន្តែថ្មីបើមានការខាត់បងក្តីថៃក៏មើលឃើញផលប្រយោជន៍ដ៏ធំស្របតាមទស្សនៈដែលបានលើកឡើងថាគ្មានកិច្ចការងារអស្ចារ្យណាមួយដែលសម្រេចបានដោយគ្មានការលះបង់ឬក៏គ្មានការប្រឈមមុខទៅនឹងគ្រោះថ្នាក់នោះទេថៃមើលឃើញផលប្រយោជន៍ដូចតទៅទី1គឺទឹកដីប្រសិនបើអាចដណ្ដើមយកទឹកដីបាននោះវាគឺជាផលប្រយោជន៍យូរអង្វែងដែលស័ក្តិសមចំពោះការលះបង់អាយុជីវិតកងទ័ពស័ក្តិសមចំពោះការលះបង់កេរ្តិ៍ឈ្មោះរយៈពេលខ្លីហើយវាស័ក្តិសមចំពោះការខាតបង់ការប៉ះពាល់ខាងផ្នែកសេដ្ឋកិច្ចពីព្រោះទាំងសេដ្ឋកិច្ចទាំងកេរ្តិ៍ឈ្មោះទាំងមុខមាត់វាគឺជាផលប្រយោជន៍បណ្ដោះអាសន្នក៏ប៉ុន្តែទឹកដីគឺជាផលប្រយោជន៍យូរអង្វែងទី2ផលប្រយោជន៍នៅក្នុងការបង្រួបបង្រួមនយោបាយផ្ទៃក្នុងថៃធ្លាក់ចូលនៅក្នុងការបែកបាក់រឹតតែខ្លាំងទៅហើយអំណាចព្រះមហាក្សត្រនិងអំណាចយោធាថៃប្រឈមមុខទៅនឹងចលនាយុវជនចំនួនថ្មីចលនាមនុស្សចំនួនថ្មីនិងប្រជាធិបតេយ្យជឿនលឿនកត្តានេះធ្វើឲ្យឥទ្ធិពលព្រះមហាក្សត្រនិងឥទ្ធិពលយោធាធ្លាក់ចុះដែលជាការខ្វះតុល្យភាពនៅក្នុងការគ្រប់គ្រងអំណាចផ្ទៃក្នុងរបស់ថៃហេតុនេះតាមរយៈការបង្កសង្គ្រាមឈ្លានពានកម្ពុជាវាគឺជាការបញ្ឆេះនៅចលនាជាតិនិយមហើយប្រសិនបើសង្គ្រាមនេះជោគជ័យនោះគឺថៃចំណេញទាំងទឹកដីចំណេញទាំងការបង្រួបបង្រួមនយោបាយផ្ទៃក្នុងរក្សាបានទាំងឥទ្ធិពលរបស់កងទ័ពនិងឥទ្ធិពលរបស់ព្រះមហាក្សត្រនៅក្នុងសង្គមរបស់ថៃដែលបានដឹកនាំប្រទេសថៃអស់រយៈពេលជាច្រើនទសវត្សរ៍មកនេះគោលដៅទី2របស់ថៃគឺចង់ឃើញប្រទេសកម្ពុជាជាប្រទេសដែលទន់ខ្សោយខ្លាំងក្នុងចំណុចនេះថៃមានគោលដៅដូចតទៅនោះគឺទី1ព្យាយាមកាត់បន្ថយសមត្ថភាពយោធារបស់កម្ពុជាឲ្យធ្លាក់ចុះតាមអ្វីដែលថៃអាចធ្វើទៅបានស្របតាមការប្រកាសការលើកឡើងរបស់មេទ័ពថៃការលើកឡើងរបស់នាយករដ្ឋមន្ត្រីថៃនិងរដ្ឋមន្ត្រីក្រសួងការបរទេសថៃប្រសិនបើថៃអាចសម្រេចនៅគោលដៅរបស់ខ្លួននោះគឺប្រទេសកម្ពុជានៅតែទន់ខ្សោយជាងប្រទេសថៃដែលងាយស្រួលសម្រាប់ថៃនៅក្នុងការគ្រប់គ្រងហើយនឹងដណ្ដើមយកទឹកដីរបស់កម្ពុជាជាបន្តទៀតហើយថៃក៏បារម្ភផងដែរថាប្រសិនបើមិនបំផ្លាញសមត្ថភាពយោធារបស់កម្ពុជានោះថៃពិបាកនៅក្នុងការគ្រប់គ្រងទឹកដីរបស់កម្ពុជាជាពិសេសគឺតំបន់ដែលមានជម្លោះចាប់តាំងពីតំបន់ប្រាសាទបុរាណរហូតដល់តំបន់ដែនសមុទ្រដែលសម្បូរទៅដោយធនធានដ៏ច្រើនសន្ធឹកសន្ធាប់ហើយជាពិសេសវានឹងបាត់បង់ឥទ្ធិពលរបស់ថៃក្នុងនាមជាប្រទេសដែលខ្លាំងជាងគេនៅអាស៊ីអាគ្នេយ៍ដៃគោកចំណែកគោលដៅទី2របស់ថៃដែលចង់ធ្វើឲ្យប្រទេសកម្ពុជាទន់ខ្សោយនោះគឺចង់គ្រប់គ្រងនយោបាយរបស់កម្ពុជាគេអាចយល់ថាបើទោះបីជាសង្គ្រាមចប់ក្តីនិងបើទោះបីជាកម្ពុជាយល់ព្រមចោះចាញ់ក៏កម្ពុជាមិនអាចរស់បានសក់នោះដែរហេតុអ្វីទើបមានការលើកឡើងបែបនេះគោលដៅបន្ទាប់របស់ថៃនោះគឺរៀបចំបដិវត្តនៅប្រទេសកម្ពុជាអ្នកនយោបាយរបស់ថៃបានបែកបាក់ជាពីរក្រុមនិងមានទស្សនៈពីរទាក់ទងទៅនឹងវិធីសាស្ត្រនៅក្នុងការយកឈ្នះកម្ពុជានិងគ្រប់គ្រងកម្ពុជាក្រុមទី1យល់ថា
trong chnia Campuchia nô cứ trâu tại pra du thí đàn đam dỗ tức đầy đại chỉ tức đầy cầm pung tại miền tùng độ chấm này krong tí pi do thà trâu dỗ chnia tam rì dẹ cà riệp trong ở miền bạ được vật đầu nông prote Campuchia có bàn tay chỉ ca son ở than này dưới được xa từng pi đầm bay krong krong Campuchia nô thay vô khơi thà luôn mình ai chui krong bạch hang riệp trong bạ được vật đầu Campuchia ban chụp chơi nụ tếประสันบามันปราประจลนายเจียดยมดอกนงประเทศกัมพูชีดำใบประชังตรึงกากรุบกรองระบบธนาดนอมกัมพูชีเนี่ยไปปัจจุบันแห่งนี้คือกิจเราเรียบจอมตามดำนักกาวนู้คือดำนักกาวที่มุ้ยเราดันดามโยตึกใบระบบกัมพูชีบ้านจำนายที่ปีนู้คือเรียบจอมอ่อยเมียนปฏิวัติในประเทศกัมพูชีตามระยะกาบัดบองตึกใดนู้ไทยโยธาประเทศจวนกัมพูชีหนึ่งบัดบองตุ่มลุกจัดจำปูรัฐทาพิบาลเนี่ยไปปัจจุบันประเทศบุรัฐกัมพูชีหนึ่งเมียนกาคังสมบาสระไปได้กองตัวระบบกัมพูชีทะเลเจ้านูโปเกหนึ่งช่วยกรมเนี่ยประชังเรียบจอมอ่อยเมียนรัฐประหารหรือกอบปฏิวัติในประเทศกัมพูชีเกตเราจำทานโลกพิตาลมเจริญรัฐลบบานเลิกมาเรียมได้ใบสำหรับประชังตะนึงประเทศกัมพูชีได้เรียนใบคือเจียสัญญาในปฏิวัติได้นู้คือเราช่วยกรมเนี่ยประชังในกราบประเทศเรียบจอมปฏิวัติในประเทศกัมพูชีให้สระเป็นอะไรนี้มีการเลิกลางทำไมในขนมจำนอมเนี่ยนโยบายไทยทาเราอันเจอเมนดัน้อมกรมประชังในกราบประเทศโจมบกขนมประเทศไทยดำใบทือใส่ได้แทงกาประชังตะนึงประเทศกัมพูชีให้สระเป็นอะไรนุกกรมประชังในกราบประเทศกับบ้านบังการเจรัฐทัพิบาลกราบประเทศรัฐทัพิบาลในประเทศดำใบประชังตะนึงเมนดัน้อมกัมพูชีเนี่ยไปปัจจุบันเลยปีนี้เมดนอมกรมประชังแทนเตียงอ่อมเปียวเนียวออยประเจียประวัติหนึ่งยูเทียรวมเนียดำใบโดรมล้มกระดาปะประเจียจวนกัมพูชีเจียบิไซคือโดรมล้มการดันนอมระบอบสำได้ธรรมดาคุณมานัดหนึ่งสำได้ได้โจเตียงสระเปแต่ไทยกำปุงแต่เลียนเปลี่ยนประเทศกัมพูชีสำหรับประเทศไทยตามระยะการเรียบจอมอยเมียนปฏิวัติในกัมพูชีตามระยะการดันดำโยตึกใบระบอบกัมพูชีโน้นถวยประเทศกัมพูชีทะเลโจนนองเพียบจระโบจระบอลให้สถัดนกรอบอัตปุระบอบไทยแต่นตีบพอดคือกัมพูชีมันอาจจะเรียบจอมการต่อสู้จมวยไทยเตียงปัญหาปรมแดนไดโกหนึ่งปัญหาปรมแดนไดตึกได้อายถวยไทยออกกระสอบดันดำโยตึกใบระบอบกัมพูชีสถัดนกนงกันดับได้ระบอบคลูนเตียงตรองก็ปันไตอย่างนักได้การอนุวัตในยุทธศาสตร์ระบอบไทยก็เมียนฮานิเพย์เมียนกรุธนะพองได้ประสานบาสังเกตนี้ไทยมันต่อตัวบานเจจุมเนี้ยนู้คือเมียนแต่ปะเดวัดในขนมประเทศกัมพูชีคือเมียนแต่กัมพูชีได้เมียนสามัคคีเพียบรึงมอมคลังคล้าคือเมียนแต่กัมพูชีได้อายกาเปียนตึกได้ระบบคลูนบานอย่างรึงมอมก็ปนแต่ตัวตัววิ่งคือปะเดวัดนี้เวียนหนึ่งการในขนมประเทศไทยกรมเจรนามนุษย์จำนวนทำไมหนึ่งกรมเนี่ยประเจียธรรมไตเจริญเลินนังจับดำริงจานเจริญนาประชังเปรมหักซัดหนึ่งกองตัวไทยได้ตีบังพัดดูคือไทยหนึ่งเคลโจนกนงอัศไทยเพียบน้องไม่เมียนปาตกรรมกายจวบเกียงนโยบายให้หนึ่งกาบดาถอยกร่อยเจียบิไซคืออาเชียนตลอดกาบ่งกราบปาตกรรมตรงเตรียมได้ถวยไทยเคลนกรอมกาบดักน้อมระบอบยูทีได้กตานี้ถวยเกยชมัวระบอบไทยรึดแต่อักรอนกนงชาอันตรายเจียนสถานนกนงสถานเพียบได้ไทยจองดันดำโยกตึกได้พ้องจองเรียบจองไอเมียนปะได้วัดไตขนมพ้องแต่กัมพูชีกลัวชลายตอบแบบนาจมบวมให้จตาระบอบไทยประสานบานเนี้ยเป็นนี้กัมพูชียลปรมจอจ้าหรือก่อนในเยไอจอมในเยไอใครถ้ากัมพูชียลปรมจอจังนุ่มเมียนในทากัมพูชีหนึ่งบ่อนตอบัดบ่องตึกใดต่ออ้อยประเทศไทยเจียบ่อนตอบตัวประสานบากัมพูชีบังการตุ่มลบในการจอจังบังการตุ่มลบในการกัดใดเจียโนดมใบซอนเพียมโน้นเนี่ยนโยบายจุ่มนวลกรอยระบอบไทยหนึ่งเนาแต่บ่อนตอกลุ่มเรียมอ้อยกัมพูชีกัดใดอ้อยไทยเจียบ่อนตอบ่อนตัวรอบจุ่มนวลหรือระหดดอลดันดามโยอนาแคตได้ทลบสถัดนกรองการกรบกรองระบอบไทยนกนงสงเกรียมโลกเลือกตีปีให้ดักอนาแคตตั้งอันนี้เจียตึกใดระบอบไทยโดยเอาไว้ในไทยกำปุงแต่กรบกรองดาวแมนหรือก่อนดาวซีสเกตดาวบรรดาแคตมวยจำนวนแห่นี้สำหรับกัมพูชีวิธีซะคือเมียนแต่มวยกวน
នោះគឺបន្តរក្សាសិទ្ធិស្របច្បាប់នៅក្នុងការការពារខ្លួនការប្រយុទ្ធការពារទឹកដីហើយក៏សម្លាប់កងទ័ពថៃឲ្យបានច្រើនតាមដែលអាចធ្វើទៅបានសម្រាប់កម្ពុជាប្រសិនបើកម្ពុជាអាចការពារទឹកដីរបស់ខ្លួនបានគង់វង្សនោះវាគឺជាជ័យជំនះហើយមុខព្រួញបដិវត្តដែលថៃចង់រៀបចំនៅកម្ពុជាចង់គ្រប់គ្រងផ្ទៃក្នុងចង់គ្រប់គ្រងទឹកដីរបស់កម្ពុជានោះវានឹងធ្លាក់ទៅក្នុងវិបត្តិផ្ទៃក្នុងរបស់ថៃខ្លួនឯងប្រសិនបើកម្ពុជាមិនអាចការពារទឹកដីនាពេលនេះនោះថៃនឹងបន្តរកគ្រប់វិធីសាស្ត្រដណ្ដើមយកទឹកដីជាបន្តបន្ទាប់ហើយបង្កើតជាវិបត្តិនយោបាយផ្ទៃក្នុងរបស់កម្ពុជាម្យ៉ាងទៀតយើងអាចយល់បានថានៅក្នុងសង្គ្រាមរយៈពេលយូរថៃមិនអាចដណ្ដើមយកទឹកដីរបស់កម្ពុជាបាននោះទេពីព្រោះកងទ័ពរបស់ថៃចូលរឹតតែជ្រៅក៏គ្រោះថ្នាក់រឹតតែខ្លាំងការខាត់បងនិងការស្លាប់ក៏រឹតតែខ្លាំងគេត្រូវដឹងថាសង្គ្រាមដោយពឹងផ្អែកទៅលើបច្ចេកវិទ្យាគឺបានតែសង្គ្រាមរយៈពេលខ្លីបានត្រឹមតែការបាញ់ប្រហារការផ្លងពីចម្ងាយតែប៉ុណ្ណោះក៏ប៉ុន្តែសង្គ្រាមដើម្បីទទួលបានជ័យជំនះទាំងស្រុងគឺត្រូវពឹងផ្អែកទៅលើកងទ័ពជើងគោកការចូលកងទ័ពជើងគោករឹតតែជ្រៅគឺប្រឈមមុខទៅនឹងយុទ្ធសាស្ត្រទ័ពត្រីរបស់កម្ពុជាដែលកត្តានេះនឹងធ្វើឲ្យថៃខាត់បងហើយនឹងត្រូវដកកងទ័ពចេញពីកម្ពុជាយ៉ាងអាម៉ាស់